นปรกไงตีมาพยายามแข่งอาชนามปีป้อนมาพยายามนี้ไอ้ยอดอมอุดอมสนิไออีสกีอาเกะสโนการงนกบาจิตตำนางดอกปุ่งขปุ๋ไอ้ยอดอมเนยอุดอมสนิสอดเทิดอาเกะสโนการนกบาจิตบานอันเชื่อใจอธิปไตยนกเกจประชุมดอกปีศาจกางเงียสันติสกไอกระจุนระวิ้งอาเกะสโนการทานนกบาจิตนึ่งกรมหุ่นดอกเสวาสันติสกไอกระจุนสหกิริคริสถานปราประสันติสกไอกระจุนเนติสนิกากระซุ่มมหาปติជាកិច្ចចាប់ដើមអាចឧត្តមឧត្តមស្នេហ៍ឯកលឹមសុខារស្មីប្រធាននាយកដ្ឋានគ្រប់គ្រងសន្តិសុខឯកជនបានធ្វើសេចក្តីរាយការណ៍ជូនអង្គពិធីថាបច្ចុប្បន្នភ្នាក់ងារសន្តិសុខឯកជនទូទាំងប្រទេសមានចំនួន 31,796 នាក់លើ 29,706 នាក់ប្រៀបធៀបទៅនឹងឆ្នាំ2022កើនឡើង 2,090 នាក់ស្មើនឹង 7.04% ស្រី 2,507 នាក់លើ 2,427 នាក់កើនឡើង80នាក់ស្មើនឹង 3.30% ក្នុងនោះក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនសរុបចំនួន298លើ275ក្រុមហ៊ុនកើនឡើង23ក្រុមហ៊ុនស្មើនឹង 8.36% មានភ្នាក់ងារសន្តិសុខឯកជនសរុបចំនួន16,687លើ 15,617 នាក់កើនឡើង 1,070 នាក់ស្មើនឹង 6.85% ស្រី 2,159 លើ 2,074 នាក់កើនឡើង 85 នាក់ស្មើនឹង 4.10% សហគ្រាសគ្រឹះស្ថានជ្រើសរើសភ្នាក់ងារសន្តិសុខឯកជនសរុបចំនួន 1,978 លើ 1,953 គ្រឹះស្ថានកើនឡើង 25 ទីតាំងស្មើនឹង 1.28%ភ្នាក់ងារសន្តិសុខឯកជនចំនួន 15,109 លើ 14,089 នាក់កើនឡើង 1,020 នាក់ស្មើនឹង 7.24% ស្រី 348 លើ 353 នាក់ថយចុះ5នាក់ស្មើនឹង 1.42% មានគោលដៅ2,139 លើ 2,114 ទីតាំងកើនឡើង25ទីតាំងស្មើនឹង 1.18% ដល់ឡែកសម្រាប់ការបណ្ដុះបណ្ដាលបំពន់ជំនាញភ្នាក់ងារសន្តិសុខឯកជនវិញឯកឧត្តមឧត្តមស្នេហ៍ឯកលឹមសុខារស្មីបានគូបញ្ជាក់ថាបច្ចុប្បន្ននេះការបើកវគ្គបំពន់ជំនាញភ្នាក់ងារសន្តិសុខឯកជនសរុបចំនួន56វគ្គសិក្ខាកាមចូលរួមសរុប 9,866 នាក់ស្រី230នាក់ក្នុងនោះភ្នាក់ងារសន្តិសុខឯកជនសរុបចំនួន 9,638 នាក់ស្រី211នាក់នឹងនគរបាលជាតិសរុបចំនួន228នាក់ស្រី19នាក់ពីវេទិកាអធិបតីឯកឧត្តមឧត្តមស្នេហ៍ឯកអ៊ីសុខីអគ្គស្នងការរងនគរបាលជាតិបានបង្ហាញនឹងការវាយតម្លៃខ្ពស់ចំពោះភ្នាក់ងារសន្តិសុខឯកជនទាំងអស់ដែលកន្លងមកតែងតែមានកិច្ចសហការល្អជាមួយកម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានដើម្បីចូលរួមចំណែកការពារសន្តិសុខសណ្តាប់ធ្នាប់និងសុវត្ថិភាពសាធារណៈនៅក្នុងសង្គមនាពេលបច្ចុប្បន្ននេះឯកឧត្តមឧត្តមស្នេហ៍ឯកអ៊ីសុខីបានគូសបញ្ជាក់ថាក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជននិងសហគ្រាសគ្រឹះស្ថានកន្លងទៅបានអនុវត្តត្រឹមត្រូវតាមការកំណត់របស់ក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិតែក្នុងនោះក៏មានមួយចំនួននៅចន្លោះប្រហោងផងដែរដែលទាមទារឲ្យមានការពិនិត្យយកចិត្តទុកដាក់បន្តទៀតជាក់ស្ដែងសម្រាប់កិច្ចប្រជុំនៅពេលនេះគឺធ្វើឡើងដើម្បីពង្រឹងនឹងបង្កើនកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំក្នុងភាពជាដៃគូនិងស្វែងយល់ឲ្យកាន់តែស៊ីជម្រៅនៅចំណុចខ្លាំងនិងចំណុចខ្សោយក្នុងការអនុវត្តភារកិច្ចកាតព្វកិច្ចរបស់ក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនសហគ្រាសគ្រឹះស្ថានដែលបានអនុវត្តកន្លងមកនិងដើម្បីបង្កើនសមត្ថភាពបង្កើនកិច្ចសហការប្រកបដោយប្រសិទ្ធភាពក្នុងការចូលរួមចំណែកថែរក្សាសន្តិសុខសង្គមក្នុងន័យនេះឯកឧត្តមឧត្តមស្នេហ៍ឯកអ៊ីសុខីបានណែនាំឲ្យបណ្ដាក្រុមហ៊ុននិងសហគ្រាសគ្រឹះស្ថានបន្តយកចិត្តទុកដាក់ឲ្យបានម៉ត់ចត់ក្នុងការជ្រើសរើសភ្នាក់ងារជៀសវាងសមាសភាពមិនល្អសន្តិសុខឲ្យស្របទៅតាមលក្ខខណ្ឌជ្រៀតចូលជាភ្នាក់ងារសន្តិសុខឯកជនចំពោះមន្ត្រីនគរបាលដែលចូលនិវត្តន៍ហើយនៅមានសុខភាពល្អរឹងមាំនិងមានបំណងចង់ចូលធ្វើការជាមួយសន្តិសុខឯកជនគួរតែលើកទឹកចិត្ត
บันทายพินิจเต้าบันโตลึกกำปูหนึ่งก้อนโตกาบดมดาลบอมปอนจมิ้งสันสกไอกระจุนดาวจักบรรจุนประทินลำบอนเนกรุกรงหนึ่งกำลังแนงี้หมกตัวตูลกาบดมดาลบอมปอนจมิ้งปีอาเกสนองการทานนกบจิตได้มีนิยกทานครุกรงสันสกไอกระจุนจีเซนาติกาหนึ่งบันโตโจรวมกิจกาปีสันสกสวัสดิภิบสันดับทนอบเนรอลปฏิกาจิตอันตรายจิตตามสำนักนึ่งสนมโประบอกอาเกสนองการท่านนกบจิตไอ้ย้อนมาเจสนองการองบานจุมรุ่งเอาบรรทออโจรวมสหการจิมวยสมัครกิจนองกาบังกาตบสกัดบัดละมึกเซมเซงโดยเจียกาปราพระอาวุธโคชบัตกาจุนโดหรือปราพระกรุงยินเจ้ารกรรมกาจับจุมรุ่งจิตดาวนึ่งบรรทออโจรวมสักกรรมแบบพิบขนงกาอนุวัตกูนโยบายภูมิคุ้มสังกัดมีนสวัสดิภิบรบกริรอดท่าพิบาลอ